hoka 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 មានន័យថាផ្សេង皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងទៅសិក្សាអំពីពាក្យ JLPT N5 បន្ថែមទៀតទាំងអស់គ្នាបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមកុំភ្លេចចុច like ហើយនិង subscribe ជើងរបស់ខ្ញុំផងដែលភាសាសុខគឺចាំមកចូលតើកុំឲ្យខាត់យើងចាប់ដល់ទាំងអស់គ្នាពាក្យទី1របស់យើងនៅថ្ងៃនេះគឺ hidari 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 មានន័យថាខាងឆ្វេង on the left យើងអាចនិយាយថា hidari te មានន័យថាដៃឆ្វេងឬក៏យើងអាចនិយាយថា hidari ni magatte kudasai hidari ni magatte kudasai មានន័យថាសូមបត់ឆ្វេងយើងនឹងទៅរៀនទាំងអស់គ្នា hidari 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 មានន័យថាខាងឆ្វេងយើងឡើងទៅមើលពាក្យបន្ត migi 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 មានន័យថាខាងស្ដាំ on the right ឧទាហរណ៍ migi ni magatte kudasai migi ni magatte kudasai មានន័យថាសូមបត់ស្ដាំឬក៏ឧទាហរណ៍មួយទៀត migite migite មានន័យថាដៃស្ដាំយើងនឹងទៅរៀនទាំងអស់គ្នា migi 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 មានន័យថាខាងស្ដាំយើងនឹងទៅមើលពាក្យបន្ត higashi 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 មានន័យថាកើតកើតនឹងគឺយើងនិយាយពីទិសខាងកើត east យើងរៀនទាំងអស់គ្នា higashi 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 មានន័យថាទិសខាងកើតយើងឡើងមើលពាក្យបន្ត nishi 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 មានន័យថាទិសខាងលិច west យើងឡើងទៅរៀនទាំងអស់គ្នា nishi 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 មានន័យថាទិសខាងលិចយើងទៅមើលពាក្យបន្ត kita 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 មានន័យថាទិសខាងជើង north យើងទៅរៀនទាំងអស់គ្នា kita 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 មានន័យថាទិសខាងជើងយើងទៅមើលពាក្យបន្ត minami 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 មានន័យថាទិសខាងត្បូង south យើងនឹងទៅរៀនទាំងអស់គ្នា minami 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 មានន័យថាទិសខាងត្បូងយើងទៅមើលពាក្យបន្ត hiku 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 មានន័យថាទាញឬក៏ដកនេះគឺយើងចង់និយាយពីដកលេខ to pull ឧទាហរណ៍ kuruma o hiku kuruma o hiku មានន័យថាទាញឡានចឹងនៅពេលដែលយើងចង់ប្រើថាទាញអ្វីមួយគឺយើងប្រើពាក្យ hiku នឹងឯងដូច្នេះគឺប្រើជាមួយនឹងអក្សរកាន់ជីមួយនេះហើយមួយទៀតគឺយើងប្រើថាដកគឺដូចជាយើងដកលេខឧទាហរណ៍ថា10 hiku go equal 5 10 hiku go wa go គឺមានន័យថា10ដក5ស្មើ5នេះគឺយើងប្រើជាសញ្ញាដកគឺយើងអាចនិយាយថា hiku នឹងដែរដូច្នេះចូលនឹងរៀនទាំងអស់គ្នា hiku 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 មានន័យថាទាញឬក៏ដកចំពោះពាក្យនេះមិនមែនមានតែ2អត្ថន័យនឹងទេគឺវាមានច្រើនទៀតប៉ុន្តែដោយសារតែនេះជាកម្រិតដំបូង N5 អញ្ចឹងយើងចេះត្រឹម2អត្ថន័យសិនគឺបានហើយនៅពេលដែលអ្នកទាំងអស់គ្នារៀនទៅមុខទៀតអ្នកទាំងអស់គ្នានឹងឃើញថាពាក្យនេះមានអត្ថន័យផ្សេងទៀតអញ្ចឹងឥឡូវទៅមើលពាក្យបន្ត hiku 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 មានន័យថាលេងនេះគឺយើងប្រើបានតែជាមួយលេងឧបករណ៍ភ្លេងទេដូចជា piano ឬក៏ guitar ជាដើមដូច្នេះអញ្ចឹងឧទាហរណ៍ piano hiku piano hiku មានន័យថាលេង piano ឬក៏ guitar hiku guitar hiku
មានន័យថាលេងហ្គីតាអញ្ចឹងពាក្យ hiku នេះហើយនឹងពាក្យមុនហ្នឹង hiku គឺអានដូចគ្នាប៉ុន្តែអក្សរកាន់ជីសរសេរខុសគ្នាអ្នកទាំងអស់គ្នាចាប់អារម្មណ៍មើលអក្សរកាន់ជីគឺអត់ដូចគ្នាទេអញ្ចឹងហើយអត្ថន័យគឺអត់ដូចគ្នាទេប៉ុន្តែនៅពេលដែលយើងនិយាយគឺនិយាយដូចគ្នាទេណាគឺ hiku ដូចគ្នាទេឥឡូវយើងទៅរៀនអានទាំងអស់គ្នា hiku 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 មានន័យថាលេងដូចជា piano ឬក៏ guitar ជាដើមជាងនឹងទៅមើលពាក្យបន្ទាប់ hima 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 មានន័យថាពេលទំនេរ free time ឧទាហរណ៍ 今日は暇です今日は暇ですមានន័យថាថ្ងៃនេះខ្ញុំទំនេរជាងនឹងទៅរៀនអានទាំងអស់គ្នា hima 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 មានន័យថាពេលទំនេរអញ្ចឹងយើងទៅមើលពាក្យបន្ទាប់ hiroi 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 មានន័យថាទូលាយ wide spacious ឧទាហរណ៍この部屋は広いですねこの部屋は広いですねមានន័យថាបន្ទប់នេះទូលាយណាស់ជាងទៅរៀនអានទាំងអស់គ្នា hiroi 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 មានន័យថាទូលាយជាងទៅមើលពាក្យបន្ទាប់ hitori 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 មានន័យថាម្នាក់មនុស្សម្នាក់ one person ចឹងឧទាហរណ៍ថាយើងទៅញ៉ាំអីគេសួរយើងថា nanme sama desu ka nanme sama desu ka មានន័យថាតើអ្នកឯងមកម៉ានអ្នកពេលនោះយើងឆ្លើយថា hitori desu hitori desu មានន័យថាខ្ញុំមកម្នាក់ឯងឬក៏មានតែម្នាក់ទេគឺក្នុងន័យបែបហ្នឹងですねចឹងទៅរៀនអានទាំងអស់គ្នា hitori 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 មានន័យថាម្នាក់ឬក៏មនុស្សម្នាក់ជាងឥឡូវទៅមើលពាក្យបន្ទាប់ hitotsu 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 មានន័យថាចំនួនមួយ one thing ឧទាហរណ៍ kora hitotsu kudasai kora hitotsu kudasai មានន័យថាសូមឲ្យកូកាខ្ញុំមួយកែវអញ្ចឹងពី hitotsu មួយនេះគឺយើងបកថាមួយតើតើទៅនឹងចំនួនអ្វីមួយគឺយើងប្រើបានគ្រប់ស្ថានភាពអញ្ចឹងឡើងត្រៀមអានទាំងអស់គ្នា hitotsu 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 មានន័យថាចំនួនមួយអញ្ចឹងលើមើលពាក្យបន្ទាប់ hoka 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 មានន័យថាផ្សេង other ឧទាហរណ៍ hoka no hon មានន័យថាសៀវភៅផ្សេងមិនមែនសៀវភៅនេះទេគឺសៀវភៅផ្សេងទៀតយើងចង់មានន័យបែបហ្នឹងគឺយើងនិយាយថា hoka no hon desu hoka no hon desu ឬក៏យើងអាចនិយាយថា hoka no hito hoka no hito មានន័យថាអ្នកផ្សេងចឹងឥឡូវត្រៀមអានទាំងអស់គ្នា hoka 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 មានន័យថាផ្សេងចឹងឥឡូវទៅមើលពាក្យបន្ទាប់ hon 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 មានន័យថាសៀវភៅ book ឧទាហរណ៍ hon o yomimasu hon o yomimasu មានន័យថាអានសៀវភៅចឹងទៅរៀនអានទាំងអស់គ្នា hon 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 មានន័យថាសៀវភៅចឹងនឹងទៅមើលពាក្យចុងក្រោយរបស់យើង hondana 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 មានន័យថាធ្នើសៀវភៅ bookshelf ឧទាហរណ៍ hondana ni hon ga arimasu hondana ni hon ga arimasu មានន័យថាមានសៀវភៅនៅលើធ្នើសៀវភៅជាងទៅរៀនអានទាំងអស់គ្នា hondana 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 មានន័យថាធ្នើសៀវភៅ いかがでしたかយ៉ាងម៉េចអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះជាងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចងចាំពាក្យថ្មីៗទាំងអស់នេះ
ចឹងដើម្បីចង់ដឹងថាអ្នកទាំងអស់គ្នាបានចងចាំអ្វីដែលបានរៀនថ្ងៃនេះដែរឬទេតោះខ្ញុំទៅសាកល្បងតេស្តទាំងអស់គ្នាសម្រាប់តេស្តនេះខ្ញុំនឹងចេញជាភាសាជប៉ុនហើយអ្នកទាំងអស់គ្នារៀនអានហើយនឹងបកប្រែជាភាសាខ្មែរដោយខ្លួនឯងតោះចាប់ផ្ដើមទាំងអស់គ្នាខ្ញុំឲ្យអ្នកទាំងអស់គ្នាតែអ្នកទាំងអស់គ្នាអាចឆ្លើយត្រូវទាំងអស់ដែរឬទេបើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់មានន័យថាអ្នកទាំងអស់គ្នាបានចងចាំពាក្យទាំងអស់នេះរួចហើយចំពោះអ្នកដែលមិនទាន់ឆ្លើយត្រូវអ្នកទាំងអស់គ្នាអាចត្រឡប់ទៅមើលវីដេអូនឹងឡើងវិញហើយត្រឡប់មកធ្វើតេស្តម្ដងទៀតដើម្បីកាន់តែចាប់ចាំពាក្យទាំងអស់នេះそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានរបស់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ